ព្រះបាទត្រសក់ផ្អែមតាមឯកសារមហាបរោះខ្មែរបានដំណាលថាព្រះបាទអង្គជ័យឬព្រះបាទត្រសក់ផ្អែមបានឡើងសោយរាជ្យតប្រយុវង្សពីព្រះបាទសេនកាជិកនៅគ្រិស្តសករាជ 908ដល់ 1450 ក្នុងព្រះជន្មាយុ 450 ត្រង់មានព្រះនាមជាព្រះបាទសម្ដេចព្រះរាជអង្ការព្រះបរមរាជាធិរាជ័យត្រង់បានលើកពូញេស៊ូព្រះអនុជជាសម្ដេចព្រះមហាឧបរាជពូញេជ័យនិងពូញេស៊ូមានដើមកំណើតដូចតទៅនេះពូញេជ័យនិងពូញេស៊ូទាំងពីរនាក់ជាបងប្អូនបង្កើតនឹងគ្នាគាត់មានទីលំនៅនៅទិសនិរតីនៃភ្នំប្រសិទ្ធ អ្នកទាំងពីរនាក់មានរបររោគទទួលទានជាអ្នកចំការដាំត្រសក់ក្នុងពេលលំហែពីការធ្វើការដាំត្រសក់គាត់តែនាំអ្នកស្រុកលេងមហោស្រពជាការកំសាន្តចំណេកាលក្រោយមកព្រះបាទសេនកាជិកជាអម្ចាស់ផែនដីស្ដេចទៅសាងព្រះរាជវាំងក្បែរភ្នំប្រសិទ្ធដែរពូញាជ័យនិងពូញាសួរកាលបើបានឮដំណឹងនេះ ហើយក៏នាំបងប្អូនបេះត្រសក់និងនាំមហោស្រពទៅថ្វាយព្រះរាជាជារឿយៗព្រះមហាក្សត្រទ្រង់សពព្រះរាជហឫទ័យនិងត្រសក់គាត់ណាស់ទ្រង់មានរាជបន្ទូលថាត្រសក់នេះផ្អែមអស្ចារជាងត្រសក់ទាំងឡាយទ្រង់បានហាមកុំឲ្យពូញាជ័យនិងពូញាសួរបេះត្រសក់នោះទៅលក់ដូរឲ្យអ្នកណាឲ្យសោះឲ្យទុកតែធ្វើដង្វាយថ្វាយព្រះអង្គតែប៉ុណ្ណោះ នៅគ្រិស្តសករាជ 838ព្រះបាទបរមបពិត្រសេនកាជិកបរមរាជាស្ដេចសោយរាជបាន30ឆ្នាំពូញាជ័យអាយុ438ឆ្នាំពូញាសួរអាយុបាន338ឆ្នាំក្នុងគ្រានោះមានក្របីអ្នកស្រុកម្នាក់បានទម្លាយរបងចំការត្រសក់របស់ពូញាជ័យនិងពូញាសួរ ហើយចូលមកជិះជន់ស៊ីត្រសក់របស់គាត់អស់ជាច្រើនពូញាជ័យឃើញដូចឆ្នោះក៏យកដុំថ្មចង្ក្រានចូលដើម្បីដេញបង្អើលសត្វនោះឲ្យជិះទៅឆ្ងាយដុំថ្មនោះក៏រត់ទៅត្រូវធ្លីពោះក្របីនោះស្លាប់ទៅម្ចាស់ក្របីប្តឹងទៅចៅក្រមទាំងឡាយអំពីពូញាជ័យសម្លាប់ក្របីរបស់ខ្លួននោះចៅក្រមតុលាការកាត់សេចក្តីឲ្យពូញាជ័យសងក្របីទៅម្ចាស់គេវិញ ពូញាជ័យមិនសុខចិត្តត្បិតថាកាលខ្លួនចូលក្របីនឹងដុំថ្មចង្ក្រាននោះខ្លួនមិនបានប៉ុនប៉ងសម្រាប់សត្វក្របីនោះទេគឺចូលគ្រាន់តែឲ្យក្របីនោះខ្លាចហើយរត់ចេញទៅឆ្ងាយតែប៉ុណ្ណោះចៅក្រមកាត់ក្តីមិនដាច់ស្រេចក៏នាំសាច់ក្តីនេះទៅប្តឹងដល់សេនាបតីលោកសេនាបតីក៏កាត់មិនដាច់ទៀតទើបនាំមនុស្សនោះឡើងក្រាបបង្គំទូលព្រះបរមបពិត្រសេនកាជិក ដើម្បីសុំឲ្យទ្រង់ព្រះរាជវិនិច្ឆ័យឲ្យព្រះរាជាឲ្យយកដុំចង្ក្រាននោះចូលក្របីឯទៀតជាការសាកល្បងមើលកាលពូញាជ័យចូលក្របីណាក្របីនោះក៏ធ្លីពោះនិងដុំថ្មនោះស្លាប់ទាំងអស់មែនព្រះរាជាទ្រង់ពិសោធន៍ឃើញយ៉ាងដូចនេះហើយក៏ទ្រង់កាត់សេចក្តីថាក្របីនោះស្លាប់ដោយពូញាជ័យមិនមានចិត្តក្លែងសម្លាប់ទេពីព្រោះពូញាជ័យមិនបានដឹងថា មនុស្សជាដេកាយសិទ្ធិទេស្មានថាជាដុំថ្មធម្មតាបានជាចោលត្រូវស្លាប់ដូច្នោះហេតុនេះហើយទ្រង់ប្រោះប្រទានព្រះរាជវិនិច្ឆ័យថាក្របីដែលស្លាប់នោះទុកជាកម្មរបស់សត្វចោះយើងនឹងយកទោះបីពូញាជ័យមិនបានទេទើបស្ដេចទ្រង់អោយពួកជាងយកដុំថ្មចង្ក្រាននោះទៅរំលាយមើលជាងយកទៅរំលាយទៅក៏ឃើញថាថ្មនោះជាដេកាយសិទ្ធិពិតមែន ទើបទ្រង់ព្រះបង្គាប់ឲ្យក្រុមជាងយកដេកនោះទៅផែធ្វើជាលំពែងមួយហើយទ្រង់ប្រគល់ឲ្យពូញាជ័យកាន់លំពែងនោះហើយទ្រង់មានព្រះរាជបន្ទូលថាឯងទទួលសិទ្ធិគ្រប់យ៉ាងពីយើងលំពែងជ័យនេះចូលឯងយកទៅរក្សាចំការត្រសក់បើមានសត្វឬមនុស្សចូលមកលួចឯងយកលំពែងជ័យនេះចូលសម្លាប់ឯងនឹងគ្មានទោសបីទេពូញាជ័យបានយកលំពែងនោះ ទៅរក្សាចំការត្រសក់ទុកជាចំការត្រសក់លួងហើយលំពែងនោះចាត់ទុកថាជាលំពែងជ័យ